បង្ហាញសម្រាប់កាលពី10ឆ្នាំមុនរបស់ Danny Kwan ពេលមិនទាន់កែសម្ផស្សពិតជាស្អាតប្រិមត្តជាច្រើនប្រកាសជាបានជ្រាបហើយថាបច្ចុប្បន្ននេះតារាសម្ដែងស្រីនិងអ្នកជំនួញដ៏ស្រស់ស្អាតកញ្ញា Danny Kwan កាន់តែមានរូបសម្រស់ស្រស់ស្អាតកាន់តែខ្លាំងឡើងទាំងទម្រង់មុខស្ទាយតែងខ្លួនប្លែកនិងរូបរាងស្អាតមិនចាញ់តារាបរទេសប៉ុន្មាននោះទេជាស្ដែងមុននេះបន្តិចតារាស្រីស្រស់ស្អាតរូបនេះបានធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយនាងបង្ហាញនៅសម្រស់មុខមាត់របស់ខ្លួនខណៈពេលដែលមិនទាន់កែសម្ផស្សកាលពី10ឆ្នាំមុនដែលក្នុងនោះឃើញថារូបសម្រស់នាងកាលពីមិនទាន់កែសម្ផស្សក៏ស្រស់ស្អាតខ្លាំងតាមបែបសុភាពចំណែកឯបច្ចុប្បន្នមុខមាត់នាងតាមបែបអឺរ៉ុបកាន់តែផ្លាច់ជាងមុនទៅទៀតក្រៅពីបានឃើញបែបនេះអ្នកគាំទ្រជាច្រើនពិតជាពិបាកក្នុងការបែងចែកព្រោះសម្រាប់ការពី10ឆ្នាំមុនក៏ស្រស់ស្អាតរីឯបច្ចុប្បន្ននេះក៏ស្អាតផ្លាច់ជាងមុនបែបនេះ